ក្នុងការផ្សាយបន្តផ្ទាល់ក្នុងបណ្ដាញសង្គម Facebook នៅថ្ងៃទី 2 កញ្ញាម្ចាស់គណនី Facebook ឈ្មោះ GT Jing ដែលមានឈ្មោះពិតរតទីណាបានអះអាងទាំងអួលដើមកោថាមេបញ្ជាការអង្គភាពគ្រប់គ្រងសភាវុធយុទ្ធភូមិភាគទី 4 បានប្រើអំណាចគៀបសង្កត់មន្ត្រីក្រមអាវាតនិងបានប្រព្រឹត្តអំពើពុករលួយស៊ីរួងក្នុងអង្គភាពតាមរយៈការកឹបកេងប្រាក់បៀវតកងកម្លាំងនិងការជួលមនុស្សឲ្យមកបង្ហាញខ្លួនដើម្បីស៊ីលុយឈ្មោះយុធិនខ្មោចព្រមទាំងបានរើសអើងកងកម្លាំងដែលហ៊ានចេញមុខការពារផលប្រយោជន៍ពលរដ្ឋជាដើមគូជ្រាបថាលោករតទីណាជាមេក្រុមខដឹកជញ្ជូនអង្គភាពគ្រប់គ្រងឃ្លាំងសភាវុធយុទ្ធភូមិភាគទី 4 ដែលមានឋានន្តរស័ក្តិអនុសេនីយ៍ត្រីកាលព
ក្រុមអ្នកតាមដានស្ថានភាពនយោបាយកម្ពុជាលើកឡើងថាប្រធានប្រសិទ្ធភាពនិងជាប្រធានគណៈបកកណ្ដាលអំណាចលោកហ៊ុនសែនបានស្នើតែងតាំងលោកកុយសុផលជារដ្ឋមន្ត្រីក្រសួងព្រះបរមរាជវាំងភ្លាមៗក្រោយពីលោកកុងសំអុលអតីតរដ្ឋមន្ត្រីក្រសួងព្រះបរមរាជវាំងទទួលមរណភាពនោះគឺជាការមិនគោរពកិត្តិយសគ្រួសារលោកកុងសំអុលនោះទេបានលោកទីនសាការីយ៉ាមានសេចក្តីរាយការណ៍អំពីរឿងនេះក្រុមអ្នកតាមដានស្ថានភាពនយោបាយកម្ពុជាលើកឡើង
កយុឲ្យក្រុមគ្រូសាលោកគង់សំអល់នោះឡើយអ្នកអធិប្បាយនយោបាយលោកគង់សុកមានប្រសាសន៍ថាលោកសានមិនខ្វល់អំពីកិត្តិយសរបស់ក្រុមគ្រូសាលោកគង់សំអល់នោះទេសំខាន់លោកត្រូវធ្វើយ៉ាងណាឲ្យព្រះមហាក្សត្រត្រូវតែងតាំងអ្នកណាដែលលោកទុកចិត្តបានការតែងតាំងលោកគួយសុផលនេះដូចជារឿងជួចច្របល់ខ្លាំងពីលោកហ៊ុនសែនពីព្រោះលោកហ៊ុនសែនស្នើទៅព្រះមហាក្សត្រដើម្បីតែងតាំងការស្នើរបស់លោកហ៊ុនសែននេះមើលទៅបំពានព្រះរាជានុសិទ្ធិរបស់ព្រះមហាក្សត្រណាពីព្រោះព្រះករុណាព្រះមហាក្សត្រព្រះបរមរាជវាំងអត់នៅក្រោមអំណាចរបស់សភាឬក៏រដ្ឋាភិបាលឬក៏គណៈបកនយោបាយទេម្ល៉ោះហើយរឿងនេះត្រូវទុកឲ្យព្រះករុណាព្រះមហាក្សត្រសម្រេចព្រះរាជហឫទ័យដោយព្រះអង្គផ្ទាល់នៅពេលដែលលោកហ៊ុនសែនទៅស្នើមនុស្សឲ្យព្រះមហាក្សត្រតែងតាំងបែបនេះគឺជាការស្កាត់មុខព្រះអង្គហើយបំពានព្រះអង្គបំពានមែនទែនណាចំណុចទី2ទង្វើរបស់លោកហ៊ុនសែនដូចជាមិនគោរពសពលោកគង់សំអល់ទេព្រះមហាក្សត្រនរោត្តមសីហមុនីបានចេញព្រះរាជក្រឹត្យកាលពីថ្ងៃទី2កញ្ញាត្រាស់បង្គាប់តែងតាំងលោកគុយសុផលជាឧបនាយករដ្ឋមន្ត្រីនិងជារដ្ឋមន្ត្រីក្រសួងព្រះបរមរាជវាំងតាមសេចក្តីទូលថ្វាយរបស់លោកហ៊ុនសែនដែលកាន់តួនាទីជាប្រធានឧត្តមក្រុមប្រឹក្សាផ្ទាល់ព្រះមហាក្សត្រផងនោះព្រះរាជក្រឹត្យតែងតាំងលោកគុយសុផលតាមសំណើរបស់លោកហ៊ុនសែននេះធ្វើឡើងតែប្រមាណម៉ោងប៉ុណ្ណោះក្រោយពីលោកគង់សំអល់រដ្ឋមន្ត្រីក្រសួងព្រះបរមរាជវាំងនិងជាឧត្តមប្រឹក្សាផ្ទាល់របស់ព្រះមហាក្សត្របានទទួលមរណភាពកាលពីថ្ងៃច័ន្ទទី2កញ្ញាក្នុងវ័យ94ឆ្នាំលោកគង់សំអល់គឺជាតំណាងរាស្ត្រខេត្តកំពង់ឆ្នាំងនិងជាសមាជិកគណៈអចិន្ត្រៃយ៍របស់គណៈបកប្រជាជនកម្ពុជាលោកក៏ជាប្រធានគណៈកម្មាធិការជាតិរៀបចំបនជាតិនិងអន្តរជាតិហើយក៏ជាអនុប្រធានកាកបាទក្រហមកម្ពុជារបស់អ្នកស្រីប៊ុនរនីហ៊ុនសែនផងដែរអ្នកតាមដានភូមិសាស្ត្រនយោបាយតំបន់អាស៊ីប៉ាស៊ីហ្វិកលោកសេងវ៉ាន់លីមានប្រសាសន៍ថាលោកហ៊ុនសែនទំនងជាបានរៀបចំលោកគុយសុផលនេះយូរមកហើយលោកបន្តថែមថាការតែងតាំងរដ្ឋមន្ត្រីក្រសួងព្រះបរមរាជវាំងនេះ
ជាបុព្វសិទ្ធិរបស់ព្រះមហាក្សត្រក៏ប៉ុន្តែស្ថានភាពជាក់ស្ដែងព្រះមហាក្សត្រមិនអាចរើមនុស្សដោយអង្អែងបានទេដោយសារតែលោកហ៊ុនសែនមានអធិបុលលើសលប់ដែលអាចតែងតាំងអ្នកណាក៏បានដែរព្រមតែយើងមានការតែងតាំងនេះតែជាមានគោលបំណងក្នុងការបន្តនិរន្តរភាពការងារដែលសំខាន់មួយចំនួនដែលចាំបាច់ទៅតែជំរុញឲ្យវាសម្រេចបានដែលយើងអត់ដឹងថាការងារទៅជាប់កាំងក្នុងក្រសួងទៅប្រវិជ្ជាវិញវាមានការងារសំខាន់ដែលចាំបាច់បំផុតតើតែមានការតែងតាំងដំណែងថ្មីមួយចំនួនថានឹងយើងមិនដឹងដែរទោះជាយ៉ាងណាអតីតទីប្រឹក្សាព្រះមហាក្សត្រនិងជាសមាជិកប្រសិទ្ធភាពព្រះអង្គម្ចាស់ស៊ីសវត្ថមីកោអះអាងថាការតែងតាំងលោកគួយសុផលនេះមិនមែនលោកហ៊ុនសែនគិតត្រេកលើការតែងតាំងរបស់ព្រះមហាក្សត្រនោះទេព្រះអង្គមានបន្ទូលថាលោកគួយសុផលគឺជាមន្ត្រីនៅក្នុងព្រះបរមរាជវាំងស្រាប់ខ្ញុំដូចជាអត់ជឿថាលោកសម្ដេចសម្ដេចហ៊ុនសែនគាត់បានបញ្ជាឬមួយស្នើឬមួយអីទេពីព្រោះហ្នឹងផ្ទៃក្នុងរបស់ព្រះបរមរាជវាំងហើយនឹងគឺការសម្រេចផ្ទៃរបស់ព្រះនាមព្រះមហាក្សត្រទាំងដងទោះបីជានៃក្តីអតីតមន្ត្រីជាន់ខ្ពស់គណបក្សហ្វឺសុនពេជ្រនឹងជាមនុស្សស្និទ្ធនឹងសម្ដេចក្រមព្រះនរោត្តមរណរដ្ឋប្រធានឧត្តមប្រឹក្សាផ្ទាល់ព្រះមហាក្សត្រលោកប៉ែនសង្ហាបានសរសេរនៅលើ Facebook ថាមិនធ្លាប់ឃើញប្រតិកម្មក្នុងទម្រង់បែបនេះទេលោកបន្ថែមថានាពេលកន្លងមកសម្រាប់ការតែងតាំងផ្ទៃក្នុងព្រះបរមរាជវាំងនិងព្រះរាជវង្សានុវង្សលោកក៏មិនដាល់ឃើញមានព្រះនាមព្រះអង្គក្នុងរង្វង់ក្រចកបែបនេះដែរដោយឡែកប្រតិកម្មតែងតាំងលោកគួយសុផលរបស់ព្រះមហាក្សត្រនៅពេលនេះវិញគឺយោងតាមការថ្វាយរបស់លោកហ៊ុនសែននៅក្នុងរង្វង់ក្រចកលោកប៉ែនសង្ហាសូមឲ្យអ្នកមានអំណាចទាំងឡាយថ្វាយនិងគោរពព្រះរាជបុព្វសិទ្ធិព្រះមហាក្សត្រដោយមានចែងនៅក្នុងរដ្ឋធម្មនុញ្ញនិងតាមព្រះរាជបវេណីលោកបន្ថែមថាក្រសួងព្រះបរមរាជវាំងមិនមែនជាក្រសួងចំណុះរាជរដ្ឋាភិបាលឬគណៈរដ្ឋមន្ត្រីនោះទេក្រសួងព្រះបរមរាជវាំងជាក្រសួងបែបប្រពៃណីសំដៅបម្រើការថ្វាយព្រះមហាក្សត្រតាមបែបបវេណីពីបុរាណលោកប៉ែនសង្ហាក៏រំលឹកដែរថាព្រះករុណាព្រះបាទសម្តេចព្រះនរោត្តមសីហនុពេលព្រះអង្គគ្រងរាជព្រះអង្គបានឡាយប្រជាក្រិតតែងតាំងព្រះអង្គម្ចាស់នរោត្តមរណរដ្ឋជាសម្តេចក្រមហ្លួងនិងបន្ទាប់មកជាសម្តេចក្រមព្រះបានឡាយប្រជាក្រិតតែងតាំងព្រះអង្គម្ចាស់នរោត្តមសិរីវុឌ្ឍជាសម្តេចក្រមខុនបន្ទាប់មកជាសម្តេចនិងព្រះរាជក្រិតជាច្រើនទៀតដូចជាការតែងតាំងឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងព្រះបរមរាជវាំងជាដើមគឺធ្វើឡើងតាមព្រះរាជបញ្ញាញាណរបស់អង្គព្រះមហាក្សត្រលោកកុងសំអល់ជាមន្ត្រីជាន់ខ្ពស់គណបក្សកាន់អំណាចនិងជាមនុស្សដែលលោកហ៊ុនសែនទុកចិត្តហើយអាចបម្រើនយោបាយនិងផលប្រយោជន៍ក្រុមគ្រួសារតកូលហ៊ុនបានជាពិសេសការរៀបចំកិច្ចការរបស់ព្រះមហាក្សត្រនិងការចាត់ចែងព្រះបរមរាជវាំងលោកហ៊ុនសែនបានបញ្ជូនលោកកុងសំអល់ឲ្យធ្វើជារដ្ឋមន្ត្រីក្រសួងព្រះបរមរាជវាំងនេះតាំងពីឆ្នាំ1998ក្នុងពេលដែលគណបក្សហ្វឺសុនពេជ្ររបស់សម្ដេចក្រមព្រះនរោត្តមរណរដ្ឋនៅមានអធិបុលនៅឡើយក្រុមអ្នកតាមដានស្ថានភាពនយោបាយអះអាងថាលោកហ៊ុនសែនបានបញ្ជូនលោកកុងសំអល់ទៅនៅក្បែរអតីតព្រះមហាក្សត្រនរោត្តមសីហនុកាលនោះគឺដើម្បីគ្រប់គ្រងព្រះបរមរាជវាំងម្យ៉ាងទៀតលោកហ៊ុនសែនក៏ងាយនឹងបញ្ជាលោកកុងសំអល់ដើម្បីតាមដានកិច្ចការសម្ងាត់របស់ព្រះមហាក្សត្រដែរលើសពីនេះទៀតរយៈពេល26ឆ្នាំដែលលោកកុងសំអល់បានធ្វើជារដ្ឋមន្ត្រីក្រសួងព្រះបរមរាជវាំងកន្លងមកនេះលោកមិនដាល់ហ៊ានប្រតិកម្មឬឆ្លើយតបទៅលោកហ៊ុនសែនឡើយទោះបីជាលោកហ៊ុនសែនធ្លាប់បានប្រកាសគម្រាមរំលាយព្រះរាជបល្ល័ង្កចោលក៏ដោយខ្ញុំនិយាយជាមួយមេកូវែខ្ញុំថាបងនិយាយថាអាដាមទុតយ៉ាងតលនេះគល់ភេងនេះខ្ញុំប្រកាសថាវីនេះទីប្រដាប់កាមេរ៉ាលើយន្តហោះហើយខ្ញុំប្រាប់មេកូវែទៅជួបតាមទូរស័ព្ទបងដល់លើកនេះលើកបបាទាំងនេះដល់ពីនេះឡើងវិញយើងគួរទុករាជានិយមឬធ្វើការទីណាហើយមានប្រធាននេះទៅបណ្ដៃទៅមកតើតើនៅបញ្ហានេះលោកគុំសុកអះអាងថាលោកហ៊ុនសែនស្នើឲ្យព្រះមហាក្សត្រតែងតាំងលោកគួយសុផលនេះក៏ដោយសារតែលោកហ៊ុនសែនមើលឃើញលោកគួយសុផលមិនមែនជាមនុស្សអាយក្រិចឬការពារព្រះមហាក្សត្រនោះដែរលោកអះអាងថាដោយសារតែឥទ្ធិពលរបស់លោកហ៊ុនសែនសូម្បីតែព្រះមហាក្សត្រក៏មិនអាចជ្រើសរើសមនុស្សចេញពីរាជវង្សានុវង្សឲ្យមកធ្វើជារដ្ឋមន្ត្រីក្រសួងព្រះបរមរាជវាំងនេះបានដែរលើសពីនេះសូម្បីតែមនុស្សនៅក្នុងជួរគណបកប្រជាជនកម្ពុជាដូចគ្នាក៏លោកហ៊ុនសែនមិនទុកចិត្តដែរលោកកំសុកបញ្ជាក់ថាមនុស្សដល់ស័កសមនឹងទទួលបានទូរនីតិនេះជាងគេបំផុតនោះគឺលោកសខេងអនុប្រធានគណៈបកប្រជាជនកម្ពុជាប៉ុន្តែលោកហ៊ុនសែនមិនទុកចិត្តលោកសខេងនោះទេបើមានសិទ្ធិអិសរាជជននយោបាយឧទាហរណ៍ទេថាលោកសខេងអាចទៅធ្វើការជាមួយព្រះអង្គអញ្ចឹងព្រះអង្គអាចធ្វើកិច្ចការបានច្រើនណាពេលនោះអំណាចក្រុមគ្រួសារហ៊ុនអាចនឹងពិបាកទុកម្ល៉េះហើយមិនទាំងហ៊ានដាក់លោកសខេងមិនហ៊ានទេក្រុមតាមដានស្ថានភាពនយោបាយលើកឡើងថាឥសរជននយោបាយកម្ពុជានៅក្នុងជួរគណបកប្រជាជនកម្ពុជាដែលមានប្រជាប្រិយភាពនិងមានឥទ្ធិពលនៅក្នុងគណបកកាន់អំណាចក្រៅពីលោកសខេងហ
ហើយសាកសមធ្វើជារដ្ឋមន្ត្រីក្រសួងព្រះបរមរាជវាំងចំនួនលោកកុងសមលនោះមានអ្នកស្រីម៉ែនសំអនលោកទៀវបាញ់លោកជាសផារ៉ានិងលោកសាយឈុំជាដើមប៉ុន្តែលោកហ៊ុនសែនមិនហ៊ានប្រគល់ទូនាទីនេះឲ្យទៅមនុស្សទាំងនេះឡើយពីព្រោះលោកយល់ថាមនុស្សទាំងនេះអាចនឹងមិនស្ដាប់ការបង្គាប់បញ្ជារបស់លោកជាងនេះទៅទៀតឋានដឹកនាំកំពូលគណៈបកកណ្ដាលអំណាចទាំងនេះអាចនឹងធ្វើឲ្យអំណាចប្រគល់ហ៊ុនរង្គោះរង្គើបានប្រហែលជាបញ្ហាមិនទុកចិត្តគ្នានេះហើយទើបលោកហ៊ុនសែនស្រវេស្រវាគាល់ព្រះមហាក្សត្រដើម្បីស្នើឲ្យតែងតាំងលោកគុយសុផលយ៉ាងប្រញាប់ប្រញាល់ក្រោយពីលោកគង់សំអល់បានទទួលមរណភាពទាំងនៅមិនទាន់បូជាសពនៅឡើយផងនោះខ្ញុំបាទទីនសាការីយ៉ាអស៊ីសេរីប្រធានាធិបតីវ៉ាស៊ីនតោន